បាទ channel មរុំក៏សូមអរកាយគ្រប់ជំរាបសួរដល់បងប្អូនបាទទាំងក្នុងនិងក្រៅប្រទេសបាទថ្ងៃនេះ channel មរុំក៏បានសូមពំនាំនៅរឿងមួយបាទគឺលោកប៉ែនចម្រុងហ្នឹងអាចរៀបការបន្ទាប់ពីសុកចំណោបាទហើយក្នុងហ្នឹងគេដាក់ថាតើទៅរួចទីអត់បាទព្រោះលោកប៉ែនចម្រុងហ្នឹងពេលរៀបការលោកសុកចំណោហ្នឹងគឺគាត់ចាប់បានបាច់ផ្កាណាបាទអញ្ចឹងគេថាតើអាចទៅរួចទេដែលលោកប៉ែនចម្រុងហ្នឹងអាចរៀបការបន្ទាប់ពីសុកចំណោបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាក៏សូមតាមដានអ្នកគ្នាលោកប៉ែនចម្រុងដណ្ដើមបានបាច់ការក្នុងថ្ងៃមង្គលការសុកចំណោកាលពីរាត្រីថ្ងៃអាទិត្យទី26ខែវិច្ឆិកាឆ្នាំ2017បាទតាមជំនឿនិងវប្បធម៌អឺរ៉ុបអ្នកដែលចាប់បានបាច់ការពីកូនកំឡោះក្រមុំអាចនឹងរៀបការបន្ទាប់បាទនេះគឺព័ត៌មាននេះគឺគាត់ចាប់បានបាច់ការហើយអញ្ចឹងតើគាត់អាចរៀបការបន្ទាប់ពីលោកសុកចំណោទេបាទលោកប៉ែនចម្រុងបាននិយាយថាលោកមនឹកស្មានថាខ្លួនមានសំណាងចាប់បានបាច់ផ្កាពីកូនក្រមុំក្នុងចំណោមមនុស្សរាប់រយនាក់នោះទេព្រោះភ្ញៀវកិត្តិយសនិងមិត្តភ័ក្ដិសិល្បៈដែលចូលរួមដណ្ដើមនិងយកឈរក្បែរសុទ្ធតែមានធំនិងខ្ពស់ជាងរូបលោកចំពោះការចាប់បានបាច់ផ្កាពីកូនក្រមុំប៉ែនចម្រុងមិនប៉ងប្រាថ្នាឲ្យដល់គូឆាប់ឆាប់នោះទេការចូលរួមនេះក្នុងគោលបំណងដើម្បីបង្កកើតបរិយាកាសឲ្យកាន់តែសប្បាយរីករាយជាមួយនឹងបងប្អូនដែលចូលរួមក្នុងពិធីតែប៉ុណ្ណោះគ្មានអ្វីលើសពីនឹងឡើយបាទនេះគឺជាសម្ដីគាត់ដែលគាត់ចាប់បានបាច់ការឲ្យគាត់បាទគាត់ក៏ឡើងបកស្រាយអញ្ចឹងបាទជាមួយស្នាមញញឹមដៃកាន់បាច់ការប៉ែនជំរងបានរៀបរាប់ថាទោះបីខ្ញុំដណ្ដើមបានបាច់ការក៏ដោយខ្ញុំមិនបានគិតដល់គូឬរៀបការឆាប់ៗតាមវប្បធម៌អឺរ៉ុបនោះទេខ្ញុំឡើងមកចាប់នេះចង់បង្កើតភាពសប្បាយរីករាយក្នុងមង្គលការបងប្រុសសុកចំណោតែប៉ុណ្ណោះបាទនេះគឺព័ត៌មានរបស់លោកប៉ែនចម្រុងដែលគាត់ចាប់បានបាច់ការហើយគេថាតើគាត់អាចទេដែលរៀបការបន្ទាប់ពីលោកសុកចំណោហ្នឹងបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមនេះបាទសូមជួយ Subscribe Like Comment Share បាទម្នាក់មួយមកបាទបាទសូមអរគុណសូមជម្រាបលា